បាទបងប្អូននេះមកគូនេះមកគូល្មមបំបាយចេញពីមេបាយមេបាចូលសបុកទៀតហើយបងប្អូនមេបាចូលសបុកទៀតហើយហ្នឹងហើយសម្រាប់បងប្អូនដែលត្រូវការកូនយកទៅចិញ្ចឹមហ្នឹងហើយទុកប្រកាត់ពូជឬក៏ទុកលេធ្វើជាធ្នាក់លេងអីហ្នឹងហើយអាចតាក់ទងបានបងប្អូនម៉ាឡេសុតបងប្អូនម៉ាឡេសុតណាស្អាតណាស់បងប្អូនមើលនេះស្អាតស្អាតណាស់ធំល្អល្អបងប្អូនហ្នឹងហើយគូកំណើតមកគូហ្នឹងហើយបងប្អូនហើយនឹងនៅក្នុងត្រង់ធំនោះ3គូទៀតបងប្អូនណាក្នុងត្រង់ធំនោះ3គូទៀតហើយនឹងថ្ងៃនេះមកពាក់កងជើងពាក់កងជើងហើយនេះមកគូទៀតបងប្អូននេះពាក់កងជើងឲ្យមកគូទៀតនេះសិតឲ្យមេដោះក្រាបបងប្អូនហ្នឹងសិតឲ្យមេដោះក្រាបហ្នឹងហើយសម្រាប់បងប្អូនដែលត្រូវការយកទៅចិញ្ចឹមអាចតាក់ទងបានបងប្អូនហ្នឹងហើយអរគុណច្រើនបងប្អូន។